បាទប្រិយមិត្តអើយតកតងទៅនឹងប្រជាពលរដ្ឋចិនទៀតហើយគឺហេតុការណ៍នេះបានកើតឡើងនៅខេត្តព្រះសីហនុកាលពីពេលថ្មីៗកន្លងទៅសមត្ថកិច្ចបានចាប់ខ្លួនបុរសចិនចំនួន3នាក់ក្រោយប្រព្រឹត្តបទល្មើសជួញដូរថ្នាំយានខុសច្បាប់បាទប្រិយមិត្តបើយើងនិយាយតកតងទៅនឹងពលរដ្ឋចិនដែលរស់នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះគឺកំពុងតែបង្កភាពចម្រូងចម្រាសក៏ដូចជាបង្កនៅភាពអសន្តិសុខដល់ប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ផ្សេងៗនៅក្នុងប្រទេសកម្ពុជាយ៉ាងណាមិញតកតងទៅនឹងជនជាតិចិននេះក្រៅពីជួបជុំគ្នាផឹកស៊ីស្រែកឡូឡាបង្កចំនួនវាយតបគ្នាបាញ់បោះសេរីកាប់ចាក់គ្នាដូចក្នុងរឿងកុននោះហើយពលរដ្ឋចិនទាំងនោះភាគច្រើនបានប្រកបរបររកស៊ីខុសច្បាប់ដោយជួញដូរគ្រឿងញៀនឬជួញដូរអាវុធនិងចាប់ជំរិតប្រជាជនបរទេសផ្សេងៗក៏មានដែរមួយរយៈពេលចុងក្រោយនេះយើងឃើញថាកម្ពុជាយើងបានវឹកវរពីសំណាក់ប្រជាជនជាតិចិនមិនតិចករណីនោះឡើយខេត្តព្រះសីហនុដោយមានការសម្របសម្រួលពីលោកពេញពិសិដ្ឋព្រះរាជអាជ្ញារងនៃអមអัยការអមសាលាដំបងខេត្តព្រះសីហនុកំពុងជំនាញការិយាល័យកមួយរបស់មន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានធ្វើការស្រាវជ្រាវនិងចាប់ខ្លួនមុខសញ្ញាជួញដូរគ្រឿងញៀនខុសច្បាប់នៅសារធាតុញៀនចំនួន3នាក់ជាជនជាតិចិនកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023វេលាម៉ោង 17:30 នាទីល្ងាចស្ថិតក្នុងសង្កាត់4ក្រុងខេត្តព្រះសីហនុប្រិមិត្តបើតាមរបាយការណ៍ខាងលើបានគូបញ្ជាក់ថាជនសង្ស័យខាងលើមានឈ្មោះថាផាអៅគូឈុងភេទប្រុសអាយុ36ឆ្នាំជាជនជាតិចិនមុខរបរមិនពិតប្រាកដទី2ថាងហ៊ូអ៊ីងភេទប្រុសអាយុ41ឆ្នាំជាជនជាតិចិនមុខរបរមិនពិតប្រាកដនិងទី3ឈ្មោះជាជុនលីភេទប្រុសអាយុ36ឆ្នាំជាជនជាតិចិនមុខរបរមិនពិតប្រាកដចំណែកវត្ថុតាងដែលចាប់បានក្នុងនោះដែររួមមានទី1ម្សៅមាត់ពណ៌សសរុបរួមជាសារធាតុញៀនទម្ងន់ 481.22 ក្រាមទី2ល្បាយពណ៌ត្នោតសរុបរួមសារធាតុញៀនទម្ងន់ 26.35 ក្រាមនិងទី3ល្បាយពណ៌ក្រហមសរុបរួមសារធាតុញៀនទម្ងន់ 1160.77 ក្រាមក៏សូមបញ្ជាក់ថាបច្ចុប្បន្នជនសង្ស័យទាំង3ខាងលើត្រូវសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទប្រិយមិត្តដោយអេដមីនបានលើកឡើងពីដើមរួចបកហើយតកតងទៅនឹងជនជាតិចិនគឺកំពុងតែបង្កនៅភាពអសកម្មក៏ដូចជាបង្កនៅអំពើហិង្សាជាច្រើនករណីនៅក្នុងប្រទេសកម្ពុជាភាពអសកម្មទាំងនេះបង្កឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ពិតមែនហេតុដូច្នេះហើយបងប្អូនយើងក៏ដូចជាសមត្ថកិច្ចសូមចូលរួមដុតដៃដុតជើងបន្ថែមទៀតដើម្បីចូលរួមទប់ស្កាត់ក៏ដូចជាផ្ដល់នៅក្តីសុខក៏ដូចជាទំនុកចិត្តដល់ប្រជាពលរដ្ឋកម្ពុជាយើងផងពីព្រោះថាពលជាតិចិនជាច្រើនបានបង្កនៅភាពអសកម្មក៏ដូចជាបង្កនៅភាពភ័យខ្លាចដល់ប្រជាជនកម្ពុជាជាតិ